ខ្ញុំមានលើនឹងស្ដាប់មតើនេះគឺជាប្រភេទមតើ 3 fa គឺ 385 volt ហើយស្ថិតនៅក្នុងកម្រិតអានុភាព 500 hz បាត់ហ្នឹងហើយនឹងមានអាងតង់ស៊ីតេចរន្ត 1.6 ampere បាទហើយអញ្ចឹងនេះជាប្រភេទមតើ 3 fa 3 fa អញ្ចឹងខ្ញុំនឹងបើកកម្រិតស្ទះដើម្បីតតខ្សែមើលថាតើមតើនឹងធន់ឬក៏មិនធន់អញ្ចឹងទីមួយគឺយើងត្រូវបើកស្ទះនេះមើលសិន đâm bay dương dọc sai to vì mới tha tá mà tờ nước đai thì cũng đã dương đặt lương sẵn นี่คือจุดดำเนาะบ่าจังยิงจับดามต่อสายโจ้วัดจังเหรอบ่าบัดเป็นสินะบ่า mọi cách clip bây giờ kia sân thả lời là việc cách clip những cái cách mình chẳng dừng cách tờ rô clip sân nhà đôi chì wifi nó mến bộ ok ខ្ញុំមានថាមតើយើងគឺនៅល្អល្អអញ្ចឹងហើយបើសិនជាបន្តមានបញ្ហាគឺវាឆ្លងមកទូទៅគឺទឹកទឹកវាបំពេញសញ្ញាហើយឥឡូវមានថាបន្តយើងមានបញ្ហាឬក៏វាឆែកខ្វានៅមួយបងដឹងហើយអូខេ Thank you.